Na chamiep su on. Ba chamiep su. Nang a. Aon ka pe mon dobong. Aon aon chmuoy ke? Mon ta. Chan sin na. Ayu man hai? 6 khae. 6 khae a? Ba. Akara dobong da pe dai kwat chheu, kwat chheu robiep mhaich on. Aat prab khou ban ne. Đập đầy hay tlop phnai bọc cách vô đập đập đầy hay tlop phnai lên lơ bọc cách tmò một ngày 3-4 đong một ngày 3-4 đong wow hay trong một ngày 3-4 đong nưng cặp đi mụn ôn tới na khla nó trơn nó bọn tăng đi khu khmai tăng đi pẹt pẹt đập ai cơ chôn ô khu khmai có tới pẹt có tới mẹ nè cái nó giờ chết xong tới mẹ nè đang à hay tăng hay tăng bị quạt cát màu nắng cứ quạt sương chẳng là hốt đấy tầm thơ tục dương tông khai bục gam này chuyện đặt khai gam khai phèm chứ mà tăng mới qua dụng mà khai vậy này được khai gam một nông khai gam có bao nhiêu năm này khai phèm cá tăng khai mùi oh ok và mùi khai chẳng chập bị quạt thơ tục nắng hay tung của màn pi khai cá nắng thơ tục cá nắng hay giờ cứ đặt hốt ô bay hốt ô cụ khmai អញ្ចឹងដើម្បីឲ្យបានជាណាបានជានឹងកាប់ពេកទៅមិនដែរមានលទ្ធផលមិនដែរទេល្មមល្មមដែរអឺល្មមយ៉ាងម៉េចវិញទៅជាជាទេឬមួយក៏យ៉ាងម៉េចពេលទៅអញ្ចឹងជូនទៅនិយាយទៅក៏ទៅបានមួយថ្ងៃពីរថ្ងៃទៅធ្វើទុករហូតទៅដែរទុកអូអញ្ចឹងស្រុកទៅគឺវាដដាលមែនណាបាទនៅដដាលហ្នឹងហើយហើយបន្ទាប់ពីឥឡូវព្រះអង្គបានអធិដ្ឋានឲ្យហើយយ៉ាងម៉េចដែរអាការៈឥឡូវហ្នឹងបានបាទអញ្ចឹងឡើងប្រកាសចាបាទឡើងហ្នឹងឡើងប្រកាសចាអូនមានអីអរគុណដល់ព្រះអង្គខ្ញុំអរគុណដល់ព្រះអង្គដែរព្រោះអីខ្ញុំបានហត់លូនច្រើនមកដែរប៉ុន្តែមួយទៅអស់សលួយឡើងអស់ទីខ្លួនណាអាការៈនៅតដែរតដែរអូបកមកព្រះអង្គវិញឃើញថាប្រសើរឡើងខ្លាំងជាងមុនមែនអូព្រះអង្គគឺថាអស់ចាបងបានណែនាំផ្លូវខ្ញុំទៅតល់ផ្លូវអូមកដល់អញ្ចឹងអញ្ចឹងចូលរស់នៅក្នុងភូមិអីគេខ្ញុំនៅខាងភូមិថ្មរៀបឃុំបន្ទាយព្រាលអូភូមិថ្មរៀបឃុំបន្ទាយព្រាលស្រុកលៀបអៀលៀបអៀខេត្តកំពង់ឆ្នាំងណាអូនណាអូខេអញ្ចឹងអូនមានអីអរគុណដល់ព្រះសុទេដែលព្រះអង្គបានជួយដល់កូនយើងអរគុណដល់ព្រះអង្គមែនទែនដែលបានជួយដល់កូនខ្ញុំព្រោះអីយ៉ាប់ពេលកន្លងមកខ្ញុំខ្វះស្វែងពិបាកមែនទែនតំបន់ទៅផ្លូវត្រូវឃើញអូអរគុណព្រះអង្គអើខ្ញុំក៏សុបាយចិត្តហៅឡូហៅឡូអូណែគេឡៃប្រកាសទៀតហើយណាចាំមកស្រោបទៅវាជំងឺហ្នឹងវាដូចជាអាការៈប្រកាសមែនដែរហ្នឹងហើយក្តាប់ដៃបើកភ្នែកឡើងទៅលើប្រកាសយកហ្មងម៉ៅបូមាត់ខ្លួនម៉ៅអូមួយថ្ងៃមួយថ្ងៃប្រហែលខ្ទង់ប្រមាណ4ដងឯដែរតែអូ3 4ដង3ដងទៅ4ដង3ដងទៅ4ដងក្នុងមួយថ្ងៃគឺរយៈពេល2-3ខែនេះគឺអញ្ចឹងរហូតបាទវ៉ាវអរគុណបងអើបានរស់ហើយអើបានរស់ហើយអូមានអីអរគុណព្រះយេស៊ូវទេអមីនអីខាពីអាចវាកុំពេញទេនោះអូចាំអរគុណព្រះយេស៊ូវមែនអើចាំអរគុណព្រះយេស៊ូវហើយអើចាំធំឡើងជាងបត់ខ្ញុំបានរស់ហើយខ្ញុំបានរស់ហើយយល់ទេអើមើលផ្នែកគេកាលថ្ងៃមកមកដំបងអត់ទេយំរហូតយំថ្ងៃទី2រៀងយំតិចតិចតិចថ្ងៃនេះអត់ទេអត់យំហើយរៀង